តទៅនេះខ្ញុំនឹងជម្រាបជូនបងប្អូនអំពីលក្ខណៈពិសេសនៃឯកភាពរបស់ក្រុមជំនុំ The Uniqueness of Church Unity លក្ខណៈពិសេសមានន័យថាលក្ខណៈទូលប្រែថាមួយឬក៏ឯកកាលណាយើងប្រើលក្ខណៈទូលបើយើងប្រើឯកលក្ខណៈភាពបានន័យថាលក្ខណៈនេះมันអាចឃើញមាននៅក្នុងស្ថាប័នណាទៀតនៅលើពិភពលោកក្រៅពីនៅក្នុងក្រុមជំនុំរបស់ព្រះគ្រីស្ទឡើយ The Uniqueness of Church Unity តើលក្ខណៈពិសេសទី1នៃឯកភាពរបស់ក្រុមជំនុំគឺជាអ្វីក្រុមជំនុំជាព្រះកាយតែមួយក្នុងព្រះគ្រីស្ទ The church is one body in Christ រ៉ូមចំពោះ12ខ4ខ5ខ4រូបកាយមនុស្សយើងមានសរីរាង្គច្រើនមានអវយវៈច្រើនហើយសរីរាង្គនីមួយអវយវៈនីមួយមានមុខងារផ្សេងគ្នាយ៉ាងណាខ5យើងក៏ដូចនោះដែរយើងមានគ្នាច្រើនរួមគ្នាជាព្រះកាយតែមួយក្នុងអង្គព្រះគ្រីស្ទហើយម្នាក់ជាសរីរាង្គរបស់គ្នាទៅវិញទៅមកហើយម្នាក់ជាចំណែករបស់គ្នាទៅវិញទៅមកហើយម្នាក់ជាអវយវៈរបស់គ្នាទៅវិញទៅមកក្រុមជំនុំរបស់ព្រះគ្រីស្ទមិនមែនជាក្រុមជំនុំស្ថាប័នទេ not an institutional church តែជាក្រុមជំនុំសរីរាង្គ but an organic church ដែលមានសមាជិកច្រើនអ្នក we have many members និងមានមុខងារផ្សេងគ្នា and have different functions ដែលរួបរวมគ្នាមកជាព្រះកាយតែមួយក្នុងព្រះគ្រីស្ទ who are one body in Christ អញ្ចឹងតើក្រុមជំនុំរបស់គ្រីស្ទជាអ្វីក្រុមជំនុំរបស់ព្រះគ្រីស្ទជាក្រុមជំនុំសរីរាង្គដែលមានសមាជិកច្រើន many members ដែលមានគណៈច្រើន many orders ដែលមាននិកាយច្រើន many denominations និងមានមុខងារផ្សេងគ្នា different functions តែរួមគ្នាមកជាព្រះកាយតែមួយដែលមានព្រះគ្រីស្ទជាព្រះសេជាព្រះសេរសាជាក្បាលជាប្រមុខតើលក្ខណៈទី2នៃឯកភាពរបស់ក្រុមជំនុំគឺជាអ្វីនៅក្នុងក្រុមជំនុំគ្មានការរើសអើងពូជសាសន៍ទេ There is no racial bias in the church ក្រឹងថុកខ្សែទី1ចំពោះ12ខ13យើងទាំងអស់គ្នាទោះបីជាសាសយូដាក្តីជាជនជាតិអ៊ីស្រាអែលក្តីសាសក្រិចក្តីជនជាតិដទៃក្តីកាលណាបាត់កាពីថាសាសក្រិចជនជាតិក្រិចគឺសំដៅទៅជនជាតិដទៃទាំងអស់អ្នកងារក្តីអ្នកដែលជាប់ចំណងអ្នកដែលជាទេសកលក្តីអ្នកជាក្តីអ្នកដែលមានអិសរភាពអ្នកដែលមានសេរីភាពក្តីក៏យើងបានទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាព្រះកាយតែមួយហើយយើងទាំងអស់គ្នាសុទ្ធតែបានទទួលព្រះវិញ្ញាណតែមួយដែរព្រះវិញ្ញាណតែមួយនេះគឺព្រះវិញ្ញាណដ៏វិសុទ្ធតាមរយៈអត្ថបទកាពីនេះយើងដឹងយ៉ាងច្បាស់ថាគ្មានការរើសអើងពូជសាសន៍មានការប្រកាន់ពូជសាសន៍ no racial bias no racial discrimination នៅក្នុងក្រុមជំនុំរបស់ព្រះគ្រីស្ទទេព្រោះព្រះគ្រីស្ទបានរំលើងជញ្ជាំងពូជសាសន៍ដែលយល់ថាជនជាតិយូដាខ្ពង់ខ្ពស់ជាងជនជាតិដទៃនោះតាមរយៈពិធីជំនុជក្នុងព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាព្រះកាយតែមួយរួចហើយហេតុការណ៍នេះមានបញ្ជាក់យ៉ាងច្បាស់នៅក្នុងកូឡូសចំពុក2ខ11ដល់ខ12ខ11ក្នុងអង្គព្រះគ្រីស្ទបងប្អូនក៏បានទទួលពិធីកាត់ស្បែកដែរតែមិនមែនដោយដៃមនុស្សទេគឺបងប្អូនទទួលពិធីកាត់ស្បែកតាមរបៀបព្រះគ្រីស្ទដោយដោះរូបកាយដែលជាប់និស្ស័យលោកីនេះចេញដោយដោះរូបកាយដែលជាប់និស្ស័យសាច់ឈាមនេះចេញខ12បងប្អូនទទួលពិធីជ្រមុជទឹកបងប្អូនត្រូវកប់ក្នុងភ្នូររួមជាមួយព្រះគ្រីស្ទហើយដោយបងប្អូនរួមក្នុងអង្គព្រះគ្រីស្ទបងប្អូនក៏មានជីវិតរស់ឡើងវិញរួមជាមួយព្រះអង្គដែរព្រោះបងប្អូនមានជំនឿលើឫទ្ធានុភាពរបស់ព្រះជាម្ចាស់ដែលប្រោសព្រះគ្រីស្ទឲ្យមានបជនរស់ឡើងវិញអញ្ចឹងមកដល់ចំណុចត្រង់នេះសូមឲ្យបងប្អូនគ្រប់គ្នាដឹងច្បាស់ថាគ្មានការរើសអើងថាមានពួកកាត់ស្បែកឬពួកមិនកាត់ស្បែកមានពួកជនជាតិយូដាឬពួកជនជាតិដទៃនៅក្នុងក្រុមជំនុំរបស់ព្រះគ្រីស្ទទេគ្មានការប្រកាន់ពូជសាសន៍
ឬក៏គ្មានការរើសអើងពូជសាសន៍ទៀតទេទាំងជនជាតិអ៊ីស្រាអែលទាំងជនជាតិដទៃទាំងជនជាតិខ្មែរទាំងជនជាតិថៃទាំងជនជាតិអាមេរិកទាំងជនជាតិចិនទាំងជនជាតិណាក៏ដោយសូម្បីជនជាតិភាគតិចទូចក៏ដោយដូចជាក្រឹងទំពួនចរាយក៏ដោយឲ្យតែជឿព្រះយេស៊ូវគ្រីស្ទយើងរួមគ្នាមកតែមួយដូចគ្នានៅក្នុងព្រះយេស៊ូវគ្រីស្ទតើអ្វីទៅជាលក្ខណៈពិសេសទី3នៃឯកភាពរបស់ក្រុមជំនុំនៅក្នុងក្រុមជំនុំគ្មានការរើសអើងវណ្ណៈទេគ្មានការរើសអើងឋានៈទេ There is no social class bias no status bias in the church កូរិនថូសខ្សែទី1ចំពុក12ខ13យើងទាំងអស់គ្នាទោះបីជាសាសយូដាក្តីសាសក្រិចក្តីអ្នកងារក្តីអ្នកជាក្តីខ្ញុំគេក្តីចវាយនាយគេក្តីបើបំរើគេក្តីម្ចាស់គេក្តីក៏យើងបានទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាព្រះកាយតែមួយហើយយើងទាំងអស់គ្នាសុទ្ធតែបានទទួលព្រះវិញ្ញាណតែមួយដែរសូមសង្កត់ពាក្យអ្នកងារឬក៏អ្នកបំរើឬក៏ទេសកលនេះជាឋានៈមួយដែលទាបបំផុតក្នុងសង្គមជាវណ្ណៈទុនទាបបំផុតអ្នកជាអ្នកមានសេរីភាពអ្នកមានឥស្សរភាពចវាយនាយឬក៏ម្ចាស់គេនេះជាអ្នកដែលមានឋានៈខ្ពស់អ្នកដែលមានវណ្ណៈខ្ពស់ក្នុងសង្គមគ្មានការប្រកាន់វណ្ណៈគ្មានការប្រកាន់ឋានៈទេក្នុងអង្គព្រះគ្រីស្ទតាមរយៈអត្ថបទកាពីនេះយើងដឹងថាគ្មានការរើសអើងវណ្ណៈ no social class bias នៅក្នុងក្រុមជំនុំរបស់ព្រះគ្រីស្ទទេព្រោះអីព្រោះព្រះគ្រីស្ទបានរំលំរំលើងជាងឋានៈដែលបែងចែកអ្នកជាអ្នកងារបែងចែកអ្នកបម្រើនិងចវាយបែងចែកខ្ញុំគេនិងម្ចាស់បែងចែកអ្នកថោកទាបនិងអ្នកខ្ពង់ខ្ពស់ព្រះយេស៊ូវរំលំកំពែងនេះចោលហើយតាមរយៈពិធីជ្រមុជក្នុងព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាព្រះកាយតែមួយរួចហើយអត់មានប្រកាន់ស្បែកសស្បែកខ្មៅស្បែកលឿងស្បែកតុងដែងស្បែកសកមទៀតទេបាទតើលក្ខណៈពិសេសទី4នៃឯកភាពរបស់ក្រុមជំនុំគឺជាអ្វីនៅក្នុងក្រុមជំនុំគ្មានការរើសអើង gender ទេ There is no gender bias in the church កាឡាទីចំពុក3ខ27ដល់ខ28ខ27បងប្អូនទាំងអស់គ្នាដែលបានទទួលពិធីជ្រមុជទឹកដើម្បីឲ្យបានរួមជាមួយព្រះគ្រីស្ទខ28ដូច្នេះគ្មានសាសយូដាគ្មានសាសក្រិចទៀតទេហើយក៏គ្មានអ្នកងារគ្មានអ្នកជាគ្មានបុរសនិងគ្មានស្ត្រីទៀតដែរគឺបងប្អូនទាំងអស់បានរួមគ្នាមកជាអង្គតែមួយក្នុងព្រះគ្រីស្ទយេស៊ូវតើមានស្រីជឿព្រះយេស៊ូវទេមានតើមានប្រុសជឿព្រះយេស៊ូវទេមានតែនៅមានការបែងចែក gender ទៀតទេថាបុរសខ្ពស់ជាងស្ត្រីស្ត្រីទាបជាងបុរសគ្មានការរើសអើង gender ទៀតទេគ្មានការប្រកាន់ gender ទៀតទេតាមរយៈអត្ថបទគម្ពីរនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ជាក់ច្បាស់ហើយប្រកាន់ជំហររឹងមាំមួយថាម៉េចគ្មានការរើសអើង gender no gender bias នៅក្នុងក្រុមជំនុំរបស់ព្រះគ្រីស្ទទេព្រោះព្រះគ្រីស្ទបានរំលំរំលើងជញ្ជាំង gender ដែលបែងចែកថាបុរសខ្ពស់ជាងស្ត្រីស្ត្រីទន់ទាបជាងបុរសនោះតាមរយៈអីតាមរយៈពិធីជ្រមុជក្នុងព្រះវិញ្ញាណតែមួយដើម្បីផ្សំគ្នាឡើងជាព្រះកាយតែមួយរួចហើយឲ្យតែបងប្អូនដឹងជាក់ថាបងប្អូនបានទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណនោះបងប្អូនរួចអំពីទស្សនគតិរួចអំពីគំនិតប្រកាន់ gender ឬក៏រើសអើង gender ហើយបាទលោកអ្នកយល់ថាលោកអ្នកបានទទួលព្រះពរពីសេចក្តីបង្រៀនរបស់លោកគ្រូម៉មបាណាបាសក្នុងពន្ធកិច្ចរបស់សមាគមក្របពូជនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកព្រះពរនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោកតាមរយៈដង្វាយដ៏សប្បុរសរបស់លោកអ្នកអាចផ្ញើដង្វាយផ្ទាល់ខ្លួនមកគាំទ្រដល់ពន្ធកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001
តាមលេខកណន័យវិញជាដុល្លារ 037 747 92 លេខកណន័យវិញជាលុយខ្មែរ 037 747 93 ឬតាមលេខទូរស័ព្ទខាងក្រោម 017 900 510 010 800 938 012 877 425 សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកព្រះពរបែបនេះជាមួយនឹងយើងខ្ញុំ